បាទជំរាបសួរបងប្អូនទាំងគ្នាខ្ញុំបាទហងណាមកទៀតហើយបងប្អូនបាទថ្ងៃនេះផងដែរខ្ញុំបាទសូមណែនាំបងប្អូនអំពីទីតាំងអាជីវកម្មមួយកន្លែងបងប្អូននេះដីរបស់យើងបាទដីរបស់យើងក្បាល16ជម្រៅ38បងប្អូនហើយវាទីឡាបងប្អូនអាចទីឡាទៅប៉ុន្តែទីឡានេះបច្ចុប្បន្នគឺបានលេខជួយជាខាងវាហើយបងប្អូនបាទបានលេខជួយជាខាងវាហើយបងប្អូនចូលមើលក្នុងបាទបាទបងប្អូនជួយមើលគឺបានលេខវាស្រាប់ទៅនៅពេលដែលបងប្អូនចេញមកគឺបងប្អូនត្រូវទិញជាឧបករណ៍ដាក់ដូចជាសម្រាប់ធ្វើហាងកាហ្វេធ្វើជាភូមិដ្ឋានគឺរូបសាច់ហ្មងបងប្អូនបាទនេះបងដីរបស់យើងបងប្អូនមើលបរិយាកាសដីរបស់យើងបាទស្អាតមែនទែនហើយសម្រាប់ទីតាំងដីនេះផងដែរនៅលើផ្លូវបេតុង15ម៉ែត្រហើយនៅបេតុង10ម៉ែត្រអញ្ចឹងណាបងប្អូនបាទនៅជិតសាលាសង្ឃពួរនៅជាទីប្រទេសសម្រាប់តម្លៃបងប្អូនបាទពីមុនម្ចាស់គាត់លក់តម្លៃមក35ម៉ឺនឥឡូវចុះ10ម៉ឺនដល់សល់25ម៉ឺនហើយ25ម៉ឺនចរចាបានទៀតបងប្អូនបាទបងប្អូនចាប់អារម្មណ៍អាចទៅមកខ្ញុំបាទអរគុណច្រើន។